ហើយអ្នកណាមកអាក្រក់នឹងទៅវិញអាក្រក់ដូចគ្នាបងប្អូនជាទីគោរពរាប់អានអ្នកនាងពេជ្រសូលីកាដែលជាតារាចម្រៀងល្បីឈ្មោះរបស់ផលិតកម្មរស្មីហងមាសដែលមួយរយៈចុងក្រោយនេះនាងមានបញ្ហារឿងឯកជនដែលឈានទៅដល់នីកាបែកបាក់គ្នាដោយការបែកបាក់នោះដោយសារតែការរស់នៅមិនចុះសម្រុងនឹងគ្នាក្រោយពេលដែលអតីតប្តីរបស់នាងបែរជាទៅមានអ្នកថ្មីក្រោយពេលដែលនាងមានកូនមួយនោះដែលបង្កឲ្យមានការលើកឡើងផ្សេងៗគ្នាស្ទើរតែនឹកស្មានមិ
ជាមួយនឹងអតីតស្វាមីស្រាប់តែនៅពេលថ្មីថ្មីនេះនាងបានតាប់រងនៅក្នុងក្រុមគ្រួសារទាំងអស់ទាំងប្អូនទាំងម្ដាយក៏ដូចជាទាំងកូនជាទីស្រឡាញ់របស់ខ្លួននិងមិនត្រឹមតែប៉ុណ្ណោះត្រូវរ៉ាប់រងផ្សេងៗទៀតដែលនាងត្រូវជាអ្នករ៉ាប់រងតែម្នាក់ឯងនាងក៏ធ្លាប់ត្អូញត្អែអំពីការលំបាកនៅពេលកន្លងទៅស្ទើរតែនឹកស្មានមិនដល់យ៉ាងណាក៏ដោយការត្អូញត្អែការលំបាករបស់រូបនាង បានបង្កឲ្យแฟนๆជាច្រើនមានការព្រួយបារម្ភពីព្រោះថាខ្លាចនាងកឹកខ្លីក្រោយពេលដែលនាងបានអះអាងថានាងកំពុងតែកើតជំងឺ depression អ្វីក៏ជាអ្នកម្ដាយដែលមានទំនួលខុសត្រូវចំពោះកូននិងបំពេញតួនាទីជាបងស្រីដ៏ល្អសម្រាប់ប្អូនៗដូចគ្នាយ៉ាងណាក៏ដោយឧបសគ្គច្រើនដែលបានកើតមានឡើងនៅក្នុងរឿងជីវិតរបស់អ្នកនាងពេជ្រសូលីកាធ្វើឲ្យអ្នកនាងកាន់តែរឹងមាំនិងចេះបត់បែនតាមកលៈទេសៈថែមទៀតផងអ្នកនាងម៉ៃសាច់សកចិត្តរូបនេះបានរៀបរាប់នៅក្នុងគណនី ធ្វើបាបនោះទេខ្ញុំលែងចង់បត់បែនទៅតាមប្រភេទមនុស្សមកល្អទៅវិញល្អមកអាក្រក់ទៅវិញក៏អាក្រក់ដែរគឺមិនប៉ះពាល់ដល់ខ្ញុំមុនខ្ញុំក៏មិនប៉ះពាល់ដល់អ្នកណាដូចគ្នាលើពីនេះទៅទៀតពេជ្រសូលីកានាងក៏បានរៀបរាប់បន្ថែមទៀតថាគឺមិនមែនសណ្ដានអ្នកអីអញ្ចឹងទេគឺសណ្ដានខ្ញុំក៏អញ្ចឹងដូចគ្នាដូចអ្នកនោះទេតែខ្ញុំនឹងមានតួនាទី ការពារខ្លួនឯងដើម្បីទប់ទល់ជាមួយនឹងប្រភេទមនុស្សដូចអ្នករឿងខ្លះគឺខ្ញុំអាចថយដើម្បីចោះចាញ់អំពីទង្វើអាក្រក់របស់អ្នកក៏ព្រោះតែចង់ឲ្យអ្នកបំពេញបំណងលើកមុខមាត់បង្ហាញអំពីភាពជោគជ័យនៃសន្តានអាក្រក់របស់អ្នកតែបើសិនជាវាជ្រុលហួសនៃព្រំដែនខ្ញុំនឹងក៏អាចនឹងធ្វើការបកស្បែកមុខអាក្រក់របស់អ្នកចេញមកភ្លាមៗក៏ថាបានដែរកុំប៉ះពាល់គេ ទាំងដែលគេនឹងមិនប៉ះពាល់អ្នកកុំបំផ្លាញកិត្តិយសរបស់គេដោយសារតែផលប្រយោជន៍មុខមាត់របស់ខ្លួនឯងការលើកឡើងរបស់ពេជ្រសូលីកាត្រូវបានគេយល់ឃើញថាទំនងជានាងកំពុងតែខឹងអ្នកណាម្នាក់ហើយបានជានាងលើកឡើងនៅពាក្យដ៏កម្របែបនេះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមសាប់ស្ក្រាបនិងឡាយ